ជំរាបសួរបងប្អូនអរគុណស្វាគមន៍មកកាន់វគ្គសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសក្នុងរបស់យើងតោះឥឡូវយើងចូលដល់វេយ្យាករណ៍ថ្មីមួយទៀតហើយទម្រង់អសអសហើយនៅក្នុងសៀវភៅសាវេសៀវភៅកម្រិត1មេរៀននេះនៅក្នុងមេរៀនទី16វេយ្យាករណ៍ទី1តោះអញ្ចឹងដើម្បីកុំឲ្យខាត់ពេលចូលសិក្សាជាមួយគ្នាចំពោះវេយ្យាករណ៍របស់យើងទម្រង់អសនេះគឺយើងប្រើបានពីររបៀបគឺទី1យើងអាចប្រើបានវាជាពាក្យ head poll ដោយមេរៀនយើងនេះគឺនិយាយអំពី head poll ទី2យើងអាចប្រើវាសម្រាប់និយាយអំពីលំដាប់លំដោយផងដែរតោះនេះអញ្ចឹងនៅពេលដែលយើងប្រើនិយាយអំពី head poll យើងប្រែថាដោយសារតែពីព្រោះតែហើយបើសិនជាយើងប្រើនិយាយអំពីលំដាប់លំដោយយើងប្រែថាហើយហើយបន្តមកតើអ្នកនាងតើឥឡូវយើងមើលនិយមន័យប្រាក់ប្រាស់អំពីក្នុងសិស្សយើងសិនគេដាក់ថាអផេនេយងីធៀនេយងេយូកាថេលទេសាយងហេអមណេអបនេយងអត្នៃខាងមុខធៀនេយងអត្នៃខាងក្រោយអ៊ីយូនេះយើងប្រែហេតផលថេលទេអញ្ចឹងคล้ายជាហេតផលតើថេតាអ៊ីយូកាថេតាคล้ายជាហេតផលអញ្ចឹងមានថាម៉េចមានថាតម្រងអោសប្រើខណៈពេលនិយាយនៅប្រយោគខាងមុខនេះคล้ายជាហេតផលនៃប្រយោគខាងក្រោយតើណែនាមប្រយោគខាងមុខហ្នឹងគឺជាហេតុផលនៃប្រយោគខាងក្រោយបងប្អូនមើលឡើងឧទាហរណ៍នេះគេដាក់ថាសួរថា where អត់ជា where ភ្យងអត់ដែរកាសែមិនសមញបានហេតុអីបានជាទៅមន្ទីរពេទ្យដល់គាត់ថាផេកាផាសភ្យងអត់ដែរកាសែមែនទេផេកាផាសភ្យងអត់ដែរកាសែអញ្ចឹងដោយសារតែឈឺពោះបានទៅមន្ទីរពេទ្យយ៉ាខាងមុខនេះអផេនៅយងនេះគឺជាហេតុផលនៃប្រយោគខាងក្រោយមានថាខាងមុខហ្នឹងជាហេតុផលហ្នឹងហើយបានធ្វើឲ្យមាននៅប្រយោគខាងក្រោយមួយទៀតអញ្ចឹងគឺយើងប្រាក់អោសនេះមកនេះយាយតើឲ្យដល់គ្នាហើយអញ្ចឹងយើងទៅមើលក្នុងសភើវិយាកររបស់យើងបន្តិចហើយចាំយើងបកមកមើលនៅលំហាត់របស់យើងនេះបន្តវិញតោះនេះជាមេរៀនតកតងនឹងសុនឆាមេរៀនយើងដូចខ្ញុំបានជម្រាបអញ្ចឹងយើងប្រើពីររបៀបទី1យើងប្រែជាហេតុផលមួយទៀតយើងប្រើជាលំដាប់លំដោយហើយទម្រង់នៃការប្រើប្រាស់ដូចគ្នាដោយសារក្នុងសៀវភៅយើងគាត់និយាយពីហេតុផលអញ្ចឹងខ្ញុំបន្ថែមមួយទៀតនិយាយអំពីលំដាប់លំដោយជូតអញ្ចឹងបងប្អូនចេះទាំងពីរការបកប្រែណាបងប្អូនតោះឥឡូវយើងមកនិយមន័យជាមួយគ្នាគេថាទម្រង់អោសគឺជាទម្រង់គេប្រើដើម្បីបង្ហាញពីទំនាក់ទំនងរវាងប្រយោគទី1និងប្រយោគទី2ហើយគេប្រើប្រយោគនេះដើម្បីបង្ហាញពីសកម្មភាពទី2បង្កើតឡើងបន្តគ្នាហើយទទួលរងអតិពលពីប្រយោគទី1តោះនេះនៅវាកើតឡើងបន្តគ្នាហ្នឹងជាសុនឆាតោះនេះនិយាយពីលំដាប់លំដោយដែលប្រយោគនេះយើងប្រែថារួចហើយឬក៏ហើយបន្តមកអញ្ចឹងគឺយើងប្រែតាមហ្នឹងហ្នឹងសម្រាប់ទម្រង់សុនឆាតោះនេះហើយនៅក្នុងសៀវភៅយើងមិញគឺយើងនិយាយពីហេតុផលអញ្ចឹងហេតុផលខាងមុខគឺជាហេតុផលនៃប្រយោគខាងក្រោយតោះនេះតើយើងមើលរបៀបប្រើរាល់ឃ្លាសព្ទទាំងឡាយណាដែលបញ្ចប់ដោយស្រៈអានិងស្រៈអូយើងប្រើមួយអាសយើងមើលនៅឡើយនេះដូចជាអន្តាអង្គុយម្នាក់អញ្ចាសព្រោះវាមានស្រៈអានិងស្រៈអូម៉ាណាដាអញ្ចឹងម៉ាណាសមែនទេហើយដល់ពេលស៊ីដាសេសសមែនទេអញ្ចឹងគឺយើងប្រើបែបហ្នឹងរួចហើយសម្រាប់ឃ្លាសព្ទទាំងឡាយណាដែលបញ្ចប់ដោយស្រៈអអ៊ូអ៊ឺអ៊ីយើងប្រើជាមួយនឹងអសមែនទេយ៉ាងដូចជាមកតាមកអសមែនជីកតាជីកអសពីព្រោះមានស្រៈអ៊ីមែនដល់ពេលគុបតាយើងប្រែថាអង្គហ្នឹងគូអសដល់ពេលនេះភីបនៅពេលដែលវាជួបជាមួយស្រៈវាបដូរទៅជាអ៊ូអញ្ចឹងគូអសតើឯតាគ្នាហើយពាក្យបញ្ចប់ដោយហាដាយើងទៅជាហេសអញ្ចឹងឆនវ៉ាតាឆនណៃអសជុំណណាជុំណេហេសអតើនេះឥឡូវយើងមើលឧទាហរណ៍ជាមួយគ្នា
យមនៅឡាននេះគេថាសាវ៉ារឺស៊ីទស៊ូសេអូមែនទេគឺសាវ៉ារឺទស៊ូសេអូមែនថាលៀងផ្លែប៉មនោះហើយអីគេដែរបន្តមកគេនិយាយមកប្រយោគទៀតគឺសាវ៉ារឺទស៊ូសេអូហើយញ៉ាំផ្លែប៉មនោះមែនទេអាហ្នឹងមកយើងនិយាយជាពីរប្រយោគប៉ុន្តែយើងប្រើទម្រង់ AO សមកភ្ជាប់គ្នានិយាយជាប្រយោគតែមួយហើយបង្ហាញពីភាពលំដាប់លំដោយមានថាលៀងផ្លែប៉មហើយញ៉ាំមែនទេអញ្ចឹងគឺជាលំដាប់លំដោយអញ្ចឹងយើងនិយាយថាសាវ៉ារឺស៊ីទស៊ូសេអូទូសេអូមែនទេលៀងផ្លែប៉មហើយញ៉ាំអញ្ចឹងគឺអានេះយើងប្រែថាហើយមែនទេប៉ុន្តែយើងមិនប្រែដាក់ដោយសារតែទេតែបើសិនជាឡៃនេះជាហេតុផលយើងប្រែថាដោយសារតែហើយបានញ៉ាំអញ្ចឹងណាអញ្ចឹងក្នុងការប្រែទម្រង់អោសយើងអាចប្រែបានពីររបៀបទី1ប្រែថាហើយដោយសារតែប្រយោគបើសិនជាបងប្អូនឃើញប្រយោគអំពីហេតុផលបងប្អូនប្រែថាដោយសារតែបើបងប្អូនឃើញពីលំដាប់លំដោយបងប្អូនប្រែថាហើយនឹងតើអរគ្នាតោះមកទីហោបន្តសាជីនឺជីកយោមែនទេថតបានថតរូបគឺសាជីនឺអ៊ីមែលលោប៉ុណ្ណាផ្ញើរូបថតនោះតាមអ៊ីមែលដល់ពេលយើងនិយាយភ្ជាប់គ្នាជាប្រយោគតែមួយយើងនិយាយថាម៉េចសាជីនឺជីកសោះអ៊ីមែលលោប៉ុណ្ណាមែនទេថតរូបហើយផ្ញើតាមអ៊ីមែលអញ្ចឹងគឺយើងប្រាប់បែបហ្នឹងបានហើយតើដល់ពេលនេះលេខ3 Hamburger ជុំនេះគឺ hamburger មកហើយមែនទេតើបានកំង hamburger ហើយញ៉ាំ hamburger នោះអញ្ចឹងដល់ពេលយើងយកទម្រង់អោសមកភ្ជាប់ hamburger ជាមួយនេះសមកហើយមែនទេអញ្ចឹងញ៉ាំ hamburger កំង hamburger ហើយញ៉ាំអញ្ចឹងឃើញទេបងប្អូនគឺយើងប្រែតាមលំដាប់ដំណោះអញ្ចឹងយើងប្រែថាហើយធម្មតាទៅបានហើយមួយទៀតsengil son mure sasaya បានទិញកាដូគូកំណាត់គឺ sengil son mure ភូមិនិមកែទូរិយាសាយបានជូនកាដូនោះទៅកាន់ឪពុកម្ដាយភូមិនេះមកឪពុកម្ដាយឃើញទេអញ្ចឹងគឺយើងយកមកនិយាយជាមួយទម្រង់អសសនសនមូរឬសាសភូមិនេះគេទូរិយាសាយអមែនបានទិញកាដូហើយជូនទៅកាន់ឪពុកម្ដាយអញ្ចឹងអានេះទម្រង់នេះគឺជាទម្រង់និយាយអំពីលំដាប់លំដោយសុនឆាហើយរបៀបបំបែកទម្រង់ប្រើប្រាស់គឺដូចនេះទេទាំងអស់គ្នាគ្រាន់ថានិយមន័យនៅខាងលើខុសគ្នានិយមន័យនៅខាងលើទម្រង់លំដាប់លំដោយគេនិយាយអំពីសកម្មភាពកើតឡើងបន្តបន្តគ្នាដល់ពេលទម្រង់ហេតុផលវិញប្រយោគខាងមុខគឺជាហេតុផលនៃប្រយោគខាងក្រោយតើណាតើឥឡូវយើងទៅមើលអំពីទម្រង់ហេតុផលម្ដងអូខេតើយ៉ាងមើលទម្រង់ហេតុផលឯនេះគេថាគឺត្រាម៉ាឬចាជូផៃអូគឺត្រាម៉ាឬចាជូផៃអូតើអ្នកមើលរឿងនោះញឹកញាប់ទេរឿងភាគណារឿងភាគនឹងញឹកញាប់ទេដល់ពេលណាក៏យ៉ាងណែឆេមីសសចាជូផៃអូមែនទេតើបាទអញ្ចឹងនេះយើងប្រែមិនដោយសារតែមែនទេព្រោះវាជាហេតុផលដោយសារតែល្អមើលខ្ញុំមើលជាញឹកញាប់ឃើញទេឃើញការប្រែខុសគ្នាទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងឃើញខាងមុខវាជាហេតុផលនៃខាងក្រោយយើងប្រែថាដោយសារតែបើឃើញខាងមុខកាត់ឡើងហើយបន្ទាប់មកកាត់ឡើងរឿងខាងក្រោយយើងប្រែថាហើយនឹងយល់ទេទាំងអស់គ្នាប៉ុណ្ណឹងតោះឥឡូវយើងមកទីហោអរជានឹងពីគូណេសជីបអេសស៊ីអស់ហើយមែនទេការពីម្សិលមិញហ្នឹងដោយសារតែអស់កម្លាំងពេកបានសម្រាប់នៅផ្ទះចូលទេបងប្អូនអូខេអញ្ចឹងហើយវាបំបែកទម្រង់នៅខាងក្រៅនេះដូចគ្នាអោសពាក្យបញ្ចប់ដោយស្រានឹងស្ដោមិនចឹងនុបតានុផាសអាភុតាអាផាសអាភុតាហើយក៏គេប្រើអាផាសដោយសារទម្រង់អឺពលគជីនេះទៅពេលគេលុបអឺចោលអញ្ចឹងនៅសល់ស្រាមែនស្រាអញ្ចឹងយើងបូកអាយោមកអាសមកទៅជាអាផាសអញ្ចឹងទៅមុខយើងនឹងបានរៀនអំពីអឺភុលខូឈិកហ្នឹងហើយតើណែអញ្ចឹងដល់ពេលដែលអឺនេះវាជួបជាមួយនឹងស្រៈ
វានឹងត្រូវលុបចោលលុបចោលនៅសល់តែ a តទេទេអញ្ចឹងយើងយក a បូកជាមួយនឹង cube នេះមក a ផាសតបតមកតម្រងអសនៅពេលដែលពាក្យក្រៅពី a និង o ដូចជាមកតាមកអសខំគេខលីតាខំគេខលីអសហេតាហតាតជាហេសអញ្ចឹងពីគុណហតាពីគុណហេសឆងសោតាឆងសោហេហេសយល់ដល់គ្នាតអញ្ចឹងឥឡូវយើងមកមើលលំហាត់តអនឺបៀងវ៉ាន់ហេខៃអូតាទៅពេទ្យមួយណាហើយគេសួរថាវ៉េខៃអូហេបានទៅយ៉ាគេពុសេសុំសាល់បងនេះយាយណែយើងមកពូគីគេសួរនូនីអាប់ហ្វតាអានគាត់ថាឈូផ្នែកហើយទៅពេទ្យផ្នែកអនឺបៀងវ៉ាន់ហេខៃអូតាទៅពេទ្យផ្នែកមួយណាអញ្ចឹងគេថានូនីអាប់ផាសអអានគាត់ខៃអូដោយសារតាឈូផ្នែកខ្ញុំទៅពេទ្យផ្នែកអញ្ចឹងណាតើឥឡូវយើងធ្វើលំហាត់ជាមួយគ្នាហើយសង្ឃឹមថាបងប្អូនអាចយល់អំពីទម្រង់វេយ្យាករណ៍អាសនេះព្រោះយើងប្រើអំពីរបៀបហ្នឹងហើយយើងប្រើនៅនេះគេសួរខំយេខលីតាណែណែខ្វះអញ្ចឹងបើគេសួរគេសួរថាអនុភ្យងអត់ឯខាយោអតិអផាយោអតិអនុភ្យងអត់ខាយោយើងនិយាយថាខំយេខលីសោណែខ្វះខាយោមែនទេអញ្ចឹងយើងអាចនិយាយថាខំគីយេខលីសោអញ្ចឹងពូខលីតាបងមួយអសតាជាខលីអសដល់ពេលហើយណែខ្វះខាយោមែនទេខ្ញុំនឹងទៅប៉ែតផ្នែកជំងឺខាងខាងក្នុងតើអ្នកនរគ្នាតោះទី2យើងឈឺថ្មិញអញ្ចឹងនិយាយថាម៉េចអ៊ីកាអផាសមែនទេអភូតាលុបស្អើចឹងសាស្អាតអញ្ចឹងយើងប្រើអសអ៊ីកាអផាសឈីខ្វះខាយោមែនទេដល់ពេលនេះថារីកាភូរ៉ូជីតាបាក់ហ្នឹងភូរ៉ូជីតាយ៉ាងប្របាក់ទៅថារីជើងយ៉ាងបាក់ជើងហ្នឹងណាហ្នឹងថារីកាភូរ៉ូចោសចោយ៉ងយ៉ងវេខ្វះខាយោយ៉ងយ៉ងវេខ្វះមែនចង់ញ៉ាំវាក្លាគឺមន្ទីរពេទ្យផ្នែកឆ្អឹងថាខ្ញុំបានបាក់ជើងហើយអញ្ចឹងហើយទៅផ្នែកពេទ្យផ្នែកឆ្អឹងអញ្ចឹងជីជីយើងមកអត់ទៅជាចោមែនហ្នឹងប្រយោសដោយសារថាបាក់ជើងទៅមន្ទីរពេទ្យផ្នែកឆ្អឹងតើអ្នកនរគ្នាចង់មកចេះប្រើណាអញ្ចឹងទម្រង់បែកទម្រង់មានតែ3យ៉ាងទេតោះឥឡូវទី2គេសួរយោរប៊ុនេវេភ្យងអត់ឯកសែហាតើអ្នកនរគ្នាហេតុអ្វីបានទៅមន្ទីរពេទ្យchingua ya ya puse som salbon ni chmuoy mot phea ke su yeung hat ai ban yeung te pet yeung chue ban te pet mae ne chang yeung an yai ang pi chungue ba yeung tha paria pha so pheo ne kha sa ya rigo horiga pha so hyeong yeong wae kwae kha sa mae chong yeong wae kwae kha sa ya mu tie yeung an yai than iga pha so chi kwae kha ta wa sa ya rigo chi kwae kha sa yaយ៉ាងជាអញ្ញាយបែបនឹងបាទតនេះហើយសម្រាប់បងប្អូនដែលមានគ្រួសារមែនទេគាត់តងន់អញ្ចឹងថាអ៊ីមស៊ីណេសោសានប៊ុនគាត់កតវ៉ាសែមែនទេដោយសារខ្ញុំតងន់ខ្ញុំទៅសានប៊ុនគាត់មែនទេបងប្អូនយ៉ាងជាអញ្ញាយបែបនឹងបានអញ្ចឹងមានប៉ុណ្ណឹងឥឡូវយើងបន្តទៅសិក្សានៅក្នុងសិភើលំហាត់បន្ថែមធ្វើលំហាត់តទៅនឹងវាយកតម្រង់អាសអសរបស់យើងទម្រង់អសអសមកមកដល់ផងដល់ថាវាជាទម្រង់និយាយវាហេតផលមែនទម្រង់និយាយហេតផលហើយរបៀបបំបីទម្រង់វាដូចជាទម្រង់អាយោដែរអាអយោទាំងនេះអញ្ចឹងដូចគ្នាគ្រាន់តែវាខុសគ្នាឡៃសអងទេប៉ុន្តែបូកស្រៈបញ្ចប់ដោយស្រៈអីប្រើអសបញ្ចប់ដោយស្រៈអីប្រើអសអញ្ចឹងគឺដូចតែគ្នាទេទៅវិជ្ជាតើឥឡូវយើងមើលជាមួយគ្នាអ៊ីលវ៉នត្រូវយករឺវ៉ាន់សុងអាសេអសុំពេញតារាងខាងខាងក្រៅតើឥឡូវពេញតារាងទាំងនេះតារាងយើងពេញរហូតមកមែនទេតោះនេះគីពុនហ្យងគីពុនហ្យងអាសអសដូចជាខាដាខាសហើយគេយកប្រើខាសដូចជាចាប់ស្រាអាដល់ពេលអាសមកទៅជាខាសតារាទេអញ្ចឹងដល់ពេលនុលដា
នូរ៉ាសោះមែននូរ៉ាតោះនេះហេតុអីយើងប្រើនូរ៉ាសោះដោយសារនូរ៉ាប្រចាំដោយសារអូមែនទេសារអូយើងប្រើអាសោះនូរ៉ាសោះតោះមកគឺដាគឺដាទៅជាអីដែរខសោះមែនទេខសោះហេតុអីយើងប្រើខសោះយើងមកអត់ពីមុនចឹងអឺបូជាមួយនឹងអឺស្រៈអានូស្មារងអមិនដឹងយើងឆ្នាំដឹងទៅបាទចឹងគឺថាខសខតតាខតតាទីគឺនៅពេលដែលជួបជាមួយនឹងស្រៈវានឹងប្រទជារីអ៊ឺមែនទេតានេះអញ្ចឹងទៅជាខរសមែនទេខរសអញ្ចឹងទីគឺជួបស្រៈជាមួយប្រទជារីអ៊ឺហើយយើងបូកមួយអសមកទៅជាខរសអអរិយបតាអញ្ចឹងភីអ៊ឺជួបស្រៈវាប្រទជាអ៊ឺមែនទេអរយអូដល់ពេលយើងបូកអសមកទៅជាអរិយវសអវសអញ្ចឹងសង្ឃឹមថាបងអាចយល់បានហើយក្នុងទាំងហ្នឹងតោះដល់ពេលនេះផាសអផាសអតើដល់នេះពូពូដាពូដាដល់ពេលថាមកទៅជាផាសអមែនទេអ៊ីលតាអ៊ីលកសឈីមីតាឈីមីអបតាឈីមីអបសសមែនឈីមីអបអូឈីមីឈីមីអបសសមែនឈីមីអបសសនេះហិមទ្រសមែនហិមទ្រសមែនហិមទ្រសតមកប៉ាប៉ាសមែនប៉ាប៉ាសហ្នឹងហើយមែនថារវល់មែនរវល់តោះបន្តមកទៀតយើងដល់លេខ2ពូគីវ៉ាកាជីមុនចាងលបានសំសេរមែនសូមបំពេញប្រយោគដោយនឹងឧទាហរណ៍តោះអញ្ចឹងឧទាហរណ៍នេះមាន4រំហាត់យ៉ាងទៅធ្វើពូគី Xiaomi isayo មែនទេ Xiaomi isayo Xiaomi isayo មែនទេមានការប្រឡង Kureso chingu chibe mutkayo មែនដូច្នេះហើយมันអាចទៅផ្ទះរបស់មិត្តភ័ក្ដិ Kureso chingu chibe mutkayo មែន mutkayo អញ្ចឹងដល់ពេលយើងយកប្រយោគ2នេះមកបង្កើតជាប្រយោគតាមមួយដែលប្រើតម្រង aoso ដែលនិយាយពីផលរបស់យើងហ្នឹងយើងនិយាយថាម៉េចដែរ Xiaomi isoso chingu chibe mutkayo មែនដែលសាមានការប្រឡងចឹងហើយមិនអាចទៅលេងផ្ទះមិត្តភក្តិបានទេតោះយើងសូមបងប្អូនធ្វើទាំង4នេះមុនហើយយើងស្កុបវីដេអូសិនមកតោះមកសរសេរអូចាំមកមើលវីដេអូយើងបន្តតើឥឡូវនេះតោះឥឡូវធ្វើជាមួយគ្នាភីកាវ៉ាយូមែនមេក្លាក់ភ្លៀង그래서산책을못해요មែនដូច្នេះហើយមិនអាចដើរលេងបានដើរលេងសួនបានអញ្ចឹងថានេះសានជេកដើរហាត់ប្រាណតាមសួនតាមភ្នំជើងភ្នំមែនទេតោះយើងដើរថ្មីដែរវិញសេជាប្រយោគដល់ភ្ជាប់ទម្រង់អោសរបស់យើងភីកាវ៉ាសមែនភីកាវ៉ាសដូចអូដានេះអូដាប្រយោគដោយសារអូអញ្ចឹងយើងដាក់អាសមកទៅជាវ៉ាសសានជេកមូតហេយូមែនទេសានជេកមូតហេយូជាមិនថាដោយសារតែស្លាកភ្លៀងអញ្ចឹងហើយមិនអាចដើរលេងបានតោះទី2សុខជេកអរិយវយមែនទេសុខជេកអរិយវយសុខជេលំហាត់អរិយវយលំបាកមែនថាអូលំហាត់ប្របាគ្រេសមូថេសយមែនដូច្នេះហើយមិនអាចធ្វើចាប់រួចរាល់ដូច្នេះមិនអាចធ្វើចាប់រួចរាល់ឬដូច្នេះហើយមិនអាចធ្វើហើយមែនទេហើយយើងដាក់ធម្មតាសុខជេកអរិយវសមែនហើយយើងប្រើអរិយវសដោយសារពាក្យវាដើមគឺអរិយតាមិនចឹងទេនេះអរិយតាដល់ពេលអាភីមនេះយើងជួបស្រាក់វាបដូរទៅជាអ៊ូមិនចឹងទៅជាអរិយអ៊ូហើយយើងទៅអសមកអរិយវសហ្នឹងឯងអឺ
숙지가 어려워서 다 못했어요. 여기는 다 못했어요. 여기 아니면 다 못했어요. 어려워서 못했어요. 그 말하면 타임 타딕 간다 싶어. 그래서 너 사다 롬 하트 보바 빅 만 아이 투 하이 어 이제는 그 말 그리고 뭐 이제 롬 다 짜올 더지요 숙제가 어려워서 못했어요. 그냥 롬 하트 보바 빅 만 아이 투 반 만 아이 투 안 이제는 그 말 그래서 이제 뭐 본다 그리고 무슨 이제 롬 하트 업 이제 투 하이 본 이제는 살 뭐 뭐 이제 이제 다 못했어요 그 말 다 무슨 이제 롬 하트 뭐 그 다음 숙제가 어려워서 못했어요. 그냥 룸 하트 뭐요? 뭐요? 마냥 아이트 마네 이제 그나저나네요. 또 3번 눈이 아팠어요. 아 그럼 주분에 그래서 안과에 갔어요. 도시에 좀 만들 빼 분에 안과 빼 분에 분에 좀 하네요. 나 여기 나 담아야 좀 하네요. 아프다 매 이제 아프다 도시 아파서 문장에 눈이 아파서 또네 아프다 하리면 버듯이 아파서 미모 혼나게 아파서 하려는 번장 복귀해서 나무에 그 아프다 이제 한번 보는데 능? 아 그만한 겁니다 이만 눈이 아파서 안과에 갔어요 이만에 상황을 사람들이 추 그만 떠 뺏 분액 하이 또 해야 라인 아 어서 이제 많이 벌지 아따이드가 강못 위반에 이제 많이 벌지 눈이 아팠어 이만에 눈이 아, 팟, 서, 예, 대, 이제, 아, 버지, 아, 대, 대, 가, 가, 목, 이, 만, 에, 이제, 그, 네, 아, 대, 등, 로, 아, 대, 대, 가, 나, 당, 한, 카, 이, 모, 이, 대, 이제, 지난, 라, 는, 펑, 그냥, 절, 라, 뭐, 예. 다, 띠, 분, 품에, 꽃이, 많이, 피어요, 면, 네, 너, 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 가리, 면, 가리, 지, 찬, 꽃, 가, 피, 다, 리, 면, 가리, 면, 꽃이, 많이, 피어요, 면, 다, 너, 너, 가리, 면, 가리, 지, 라, 나, 그래서 품을 좋아해요. 대신에 아이 좀 조절을 가리. 품 비싼 건 나이 비는 힘들지 않지? 좀 능이한테 매달이야. 관찰 가실 품에 꽃이 많이 뭐네 피어서 나는 피어서 피어서 품을 좋아해요. 뭐네 좋아. จ้ะเพิ่นว่าได้ซาตาได้ปกาลิงการิจันจังให้ខ្ញុំចូលចិត្តនៅปกาลิงហើយចូលចិត្តនៅปกาลิงໂດຍដល់គ្នាអូខេអញ្ចឹងបើជិះក៏ទម្រង់អាយអសបើយើងមានប៉ុណ្ណឹងសង្កត់តំពួនអាចប្រើបានហើយយើងដូចថាយើងមេរៀនរបស់យើងជីវិតអូនអញ្ចឹងបងប្អូនអាចមើលរំលឹកសារចុះសារឡើងធ្វើចុះធ្វើឡើងអានចុះអានឡើងករណីយើងទាំងអស់អាចឆានមកប្រឹក្សាជាមួយគ្នាបាន ហើយអាចបងប្អូនបកប្រែបានច្រើនអញ្ចឹងនៅពេលដែលយើងរៀនបកប្រែបកប្រែម្ដងយើងឆ្កងពីរដងយើងឆ្កងបីដងយើងឆ្កងប៉ុន្តែបួនប្រាំប្រាំមួយអំពិលទៅនឹងលេងឆ្កងហើយធ្វើឲ្យបងប្អូនអាចយល់ហើយនៅពេលដែលយើងយល់វាមិនងាយផ្លេចទេតោះឲ្យតាគ្នាអូខេអរគុណសម្រាប់សិក្សាជាមួយគ្នាឥឡូវយើងប្រជុំដំណឹងហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតអរគុណសូមជម្រាបលា